សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកមើលពី event skin របស់ Ruby ហើយនិង Angela ដែលគេចេញសមមិញ skin ពីរហ្នឹងគេ design វាបែប anime ដូច skin របស់ Fanny ហើយនិង Layla ដែរនៅក្នុង event ហ្នឹងមាន skin ល្អល្អ random របស់យើងដែរបើណាគេមាន skin ច្រើនអីបើក10ដងដំបូងអាចនឹងចំណេញព្រោះអីបើក10ដងដំបូងវាឲ្យ skin ដែលយើងអត់មាន skin ពួក epic ហើយនិង collector បើសិនជាយើងមាន skin collector ហើយនិង epic ហ្នឹងទាំងអស់បើក10ដងដំបូងយើងអាច random ចូល Angela ឬក៏ Ruby មួយជាបារូប៊ីឈ្មោះមេឆាមៃដិនខ្ញុំអត់ដឹងថាខ្ញុំអានត្រូវអត់ទេព្រោះអង់គ្លេសរបស់ខ្ញុំក៏មិនសូវជាល្អមែនដែរបើយើងនិយាយពីសាច់រឿងរបស់ Skin Hero 2ហ្នឹងរូប៊ីគាត់ជាអ្នកបង្កើត Angela ហើយ Angela ធម្មតាតើតមានគេបង្កើតបានវាអាចចេញមកបានសម្បីតា Hero រឿងរបស់ Hero វាមែនតែនក៏មានអ្នកបង្កើតដែរដុកទ័រអីគេដុកទ័ររ៉ូនីអីនោះសាច់រឿងរបស់វាខ្ញុំមើលទៅពីរអ្នកហ្នឹងឆ្លាញ់គ្នាលើសពីមិត្តភ័ក្តិព្រោះឯងមើលរូបថតដែលរូប៊ីកាន់ហ្នឹងគឺរូបថតដែលរូប៊ីថតមួយ Angela មិត្តភ័ក្តិណាគេលេងទូរូបថតគ្នាអញ្ចឹងហ៎ Skin Angela ហ្នឹងបើមើលនៅខាងក្រៅអញ្ចឹងឃើញស្អាតតែបើមើលនៅក្នុងហ្គេមវាដូចតែអត់ skin ចឹងបើកៅវាពណ៌កាឈុកដូចគ្នាបើគេដាក់ពណ៌ទឹកសមុទ្រអីទៅគ្រាន់ល្អតិចហើយណាមួយពណ៌ទឹកសមុទ្រហ្នឹងជាពណ៌ដែលខ្ញុំចូលចិត្តផងខ្ញុំចូលទៅមើល skin effect របស់វាម្ដងមិនបាច់ចាំតតែយើងទិញ skin មកយើងអាចមើល skin effect បានទេយើងក៏ចុចដូចខ្ញុំហ្នឹងមកក៏យើងអាចចូលមើលបានដែរដូចខ្ញុំនិយាយចឹង hero ហ្នឹងនៅក្នុង game គឺវាស្តៀងតអត់ skin ហ្នឹងគេមើលក៏ដាក់ភាពធៀបគ្នាក៏ដឹងថាវាស្តៀងគ្នាដែរវាខុសតមាន skin វាមាន effect ស្អាតជាងបស្គីនបរូប៊ីនឹងមិនស្អាតមែនទាំងកៅអៅទាំង skill effect មើលទៅគួរឲ្យចង់បានហ្មងគួរឲ្យចង់លេងខ្ញុំសាកបើក event នឹង10ដងសាកមើលចុះដល់ថាវាបាន skill ដែលខ្ញុំអត់មានមែនដូចវាដាក់អត់អ្នកទាំងគ្នាក្រោយខ្ញុំបើកមកឃើញបាន Benita ខ្ញុំសើចឡើងប្អូនអ្នកអង្គុយចិត្តខ្ញុំខ្ញុំអត់មែនអ្នកលេង Hero នឹងទេតែធម្មតាតើយើងបើកបាន Skin Collector ដែលយើងសប្បាយចិត្តហើយមិនថា Hero នឹងចេះលេងឬក៏អត់ទេយើងសប្បាយចិត្តសិនហើយ Event ហ្នឹងគេ Free Ticket ឲ្យយើង2ដងថ្ងៃទី10ខែ12ហើយនៅថ្ងៃទី31ខែ12អញ្ចឹងបើសិនជាអ្នកគ្នាអត់តន់បើកកុំបាច់តន់បើកទេចាំគេ Free Ticket ចាំបើកទៅវាចំណេញជាងគេ free ម្ដង16 ticket អញ្ចឹង2ដងវាបាន32អញ្ចឹងយើងអាចបាន bingo 3ដែរបើយើងសំណាងយើង bingo បាន3បាន skin អាហ្នឹងយើងអូខេប៉ុន្តែបើយើងអត់បានទេយើងត្រៀមពេចបើកតាមខ្លួនឯងទៅវាអាចនឹង bingo 4ឬក៏ bingo 5អីតាមសំណាងរបស់យើង skin បើក event បានមួយហ្នឹងយកមកតេសនៅក្នុង classic មកឲ្យគេឃើញពីឫទ្ធិអំណាចរបស់ skin យើងខ្ញុំឃើញគេលេង hero ហ្នឹងសាហាវសាហាវចាំមើលពេលដែលខ្ញុំលេងសាហាវដូចគេអត់item របស់វាខ្ញុំពាក់តាម top global ចឹងអ្នកតគ្នាហាមថា item ខ្ញុំកាខ្ញុំឃើញតែ hero ខាងគេគឺខ្ញុំដឹងថា game នេះខ្ញុំងាប់អត់ក្រោមដល់ទេព្រោះមើលទៅដូចមាន hero ណាដែលខ្ញុំអាចចាប់បានសោះសុទ្ធតែពួករត់លឿនត្រូវនឹងដល់ឡើង1.8នេះទៀតខ្ញុំបាច់ធ្វើអីកាប់របស់វារត់ទៅរត់មកចឹងថា hero ខ្ញុំទៅទាំង skill ទាំង passive អីសុទ្ធតែ skill ប្លីងទាំងអស់តែនៅតែដេញមួយនេះមិនតាន់មីចយនឹងគាត់សុំចូល TikTok តែ game នឹងខ្ញុំអត់បានប្រហោះចូល TikTok ទេព្រោះ TikTok ខ្ញុំឡាយតែជាប់ប្រហោះវីដេអូ skin របស់ Angela ហើយនិង Ruby អញ្ចឹងខ្ញុំប្រហោះនៅក្នុង YouTube ទៅកុំឲ្យថាសុំខ្ញុំហើយខ្ញុំមិនដាក់គាត់ចូល YouTube របស់ខ្ញុំអត់សូវមាន view ច្រើនទេអញ្ចឹងខ្ញុំមិនដឹងថាគាត់នឹងឃើញវីដេអូនឹងអត់ទេ Hero នឹងខ្ញុំអត់ចេះលេងទេតែខ្ញុំចង់ test skin មើលនិយាយរួមខ្ញុំលេង Hero នឹងលោកណាគាត់ដែរងាប់ក្រោម5ដែរបើមិន10ក៏12 13ដែរខ្ញុំសុំគេដូរលែនហើយព្រោះដើរមួយមនុស្សដេញស៊ីវាមិនតាន់ទេតែដូចកិច្ចពីកពើជួបខ្លាអញ្ចឹងមកលែនខាងលើនេះគេដើរ2នាក់ខ្ញុំ2នាក់ដែរក៏ស៊ីគេមិនបានទៀតខ្ញុំមិនដឹងជាមិច skill របស់វាខ្ញុំចុចទៅអត់មានអើយចុចទៅ cooldown រហូតមីចយនេះតាមឯងគ្រប់កន្លែងហ្មងឯងទៅលើដែរឯងមកក្រោមមកក្រោមដែរអាំងតែខ្ញុំអត់ចេះលេងគេធ្វើបាបអត់កើតទេចូលស៊ីគេបានមកឃៀសិនតែចូលស៊ីណាដូចគេមើលឃើញតែខ្ញុំហ្មងឲ្យតែពេលចូលដល់ដាក់ skill ត្រូវឯងហ្មងតែអីទេ Franco នោះគាត់ចូលមកខំជាប់ទីបំផុតស៊ីបានមកឃៀបានសម្រេចហ្វានីនេះគាត់មកធ្វើស៊ីខ្ញុំតែខ្ញុំក៏អត់ខ្លាចដែរខ្ញុំអាចវាយមួយគាត់បាន Hero ខ្ញុំក៏រត់លឿនដែរមែនឲ្យគាត់ស៊ីបានគេធ្វើស៊ីកឡាតយើងហើយអញ្ចឹងយើងធ្វើជាតួឯងចូលទៅជួយកឡាតទៅមិនដឹងជាចូលទៅជួយគេឬក៏ចូលទៅឲ្យគេស៊ីទេដាក់ skill គេខលរហូតអាគេនៅជុំអញ្ចឹងគួរទៅបានត្រីបកឃៀលតែមានណាងាប់ទៀតហ៎ខ្ញុំងាប់ទៅ4ទេចាំមានតែខ្ញុំនៅខ្លាំងតិចដែរយើងមកអូសឡែនលួចតារ៉េតគេវិញព្រោះយើងវាយគេឈ្នះទេតែមួយនេះតាមចងកម្មពីខ្ញុំរហូតតែខ្ញុំនៅណាដល់មកស៊ីខ្ញុំរស់ឯងអូសឡែនកើតមកទៅមួយមកជប់ខ្ញុំមកឡើង2នាក់ហើយណារត់រួចមុននេះខ្ញុំងាប់ទៅ4ទេតែឥឡូវនេះខ្ញុំងាប់9ហើយខ្ញុំកាត់ចោលខ្លះសម្រាប់អ្នកទាំងអស់គ្នាឃើញទៅវាសាមច្រើនពេកអញ្ចឹងចាំមើលថាយើងនឹងងាប់ចប់ស្អីគេក្រហមក្រហមភ្ញាក់ឡើងប្រើតែចូលវាយទៅខ្លាចអីឡៃឡានឹងយើងពេញ item មេតា
dương chat bài liên khuôn ai mùi tới có mọi kỳ thai dương nụp dương ca với dương ngọp riêng trả nấy dương cũng sẵn mọt bì nhóm đăng thà này tỏng hệ riêng thô nháy của anh em ngọp trần phê chương dương châu từ ngọp đồng tiếp tới nằm bay bình chọc video bài dương vì mình chỉ ca prang rưu co chia trở lên ngay tìm tay cứ nhóm ngọp mẹn tàn rồi sao nhóm ở trở lên hero đăng tỉ sau bởi nhóm lên vỏ châu TikTok của nhóm ngọp ở đây cầm đọc này bà xanh chỉ bếch lạc khi ngọp phẩm đọc rồi sao nhóm cắt chào.